បាទសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលយំតាមដានព័ត៌មានកីឡាក៏ដូចជាការប្រកួតបាល់ទាត់ផ្សេងៗបាទស្វាគមន៍មកកាន់វីដេអូថ្មីបាទប្រតិបត្តិបែកគ្នាប្រមាណថ្ងៃតែបងប្អូនសុខសប្បាយជាទេបាទរដូវកាលបានប្រជុំរបស់យើងបាទហើយតើបាទប្រមាណវត្តដែរកុំភ្លេចចែកបងដែលមានម្នាក់មួយផងតោះបាទឥឡូវនេះបាទគឺមានព័ត៌មានកីឡាពី3ព័ត៌មានដើម្បីប្រាប់បងប្អូនទាំងអស់គ្នាមកខាត់ពីយូចូលទៅខ្លឹមសារនៃវីដេអូរបស់យើង បាទបេលក៏ពេញចិត្តនៅអ្នកគ្រប់គ្រងនៅបាអាមេរិកខ្លាំងមែនទែនបាទហើយសង្ឃឹមថានឹងបានចូលទៅលេងវើលដ៍ខាប់ឆ្នាំ2027បាទខ្សែប្រយុទ្ធក្រិតបេលដែលបច្ចុប្បន្នគឺជាកីឡាកររបស់ក្លឹបបាឡូអាន់ជេលេសបាអេសស៊ីបាទនៅក្របខ័ណ្ឌរបស់អាមេរិកគឺបាអឹមអិលអេសបានឆ្លើយតបទៅកាន់សារព័ត៌មានបាទតេតទៅនឹងអាជីពរបស់គាត់នៅលីកអាមេរិកមួយនេះដោយបាទគាត់ថាពេញចិត្តនៅទីនេះខ្លាំងមែនទែនជាមួយអ្នកគ្រប់គ្រ
Chelsea បើហើយដោយ Free Agent តែម្ដងដោយបំម៉ូតូពីនេះបើគិតទៅបើលេងបាន11ប្រកួតហើយបើហើយសុទ្ធបានចំនួន2គ្រាប់បើតើទៅនឹងអាជីពបាល់ទាត់នៅ MLS បើកីឡាករសញ្ជាតិ Wales រូបនេះបានលើកឡើងដូចនេះថាបើមានការពេញចិត្តនៅអ្នកគ្រប់គ្រងខ្លាំងបើព្រោះអ្នកគ្រប់គ្រងមានការគ្រប់គ្រងខ្លាំងនឹងទុកពេលវេលាឲ្យបង្ហាញសមត្ថភាពអស់ពីខ្លួនតែម្ដងដោយគ្រូសាគេនឹងខ្លួនឯងបើពេលនេះបើគឺពេញចិត្តនឹងទីនោះខ្លាំងមែនទែនដោយកាយសម្បទានិងគម្រោងលេងរបស់គាត់គឺកាន់តែប្រសើរឡើងថែមទៀតបាទទន្ទឹមនឹងការខិតខំបាននៅក្លឹប Los Angeles FC បាកីឡាករវ័យ33ឆ្នាំបាការ៉េត បែលគឺបង្ហាញបាការចូលចិត្តបាននឹងចង់ចូលរួមប្រកួតបា World Cup ឆ្នាំ2022ដោយបានត្រៀមទុកនឹងបាមានការវឹកហាត់បាលិតដំខ្លួនជានិច្ចបាហើយស្ថិតលើគ្រងវឹកអ្នកសម្រាប់ទីបាសម្រាប់ក្រុមជម្រើសជាតិបាបែលក៏មានឈ្មោះចូលលេងពីរង្វាន់ National League ឲ្យជម្រើសជាតិ Wales ផងដែរបាយើងបិទបញ្ចប់ព័ត៌មានមួយនេះយើងទៅមើលការប្រកួតការពីយប់មិញបាអង់គ្លេសគឺផ្លាត់ចុងម៉ោងបាធ្វើឲ្យអាឡម៉ង់តាមស្មើបាលទ្ធផល3-3បាក្រុមជម្រើសជាតិអង់គ្លេសបានប្រកួតបាទទៅនឹងក្រុមជម្រើសជាតិអាឡម៉ង់បាលទ្ធផល3-3ការប្រកួតបាននៃពីរង្វាន់ National League កាលពីយប់មិញនេះបាក្នុងការប្រកួតនោះផងដែរបាអាឡម៉ង់ក៏បាននាំមុខទៅដល់2គ្រាប់ទៅហើយបាទទៅលើក្រុមជម្រើសជាតិអង់គ្លេសដោយកីឡាករគុនឌីហ្គានដែលបាប៉េណាល់ទីហើយនឹងកៃហាវឺតយ៉ាងណាមិញបាអង់គ្លេសក៏ព្យាយាមវាយបកមកវិញក៏រកបាន3គ្រាប់នាំមុខមកវិញបាទសម្រាប់បានដោយកីឡាករលូសក៏ដូចជា Mason Mount ហើយនឹង Harry Kane តែខ្វះតែ3នាទីចុងក្រោយនៃការប្រកួតតែប៉ុណ្ណោះអាឡម៉ង់ក៏តាមស្មើមកវិញ3-3បាទគឺសុទ្ធដោយកីឡាករពពេអូសុទ្ធដោយកីឡាករកៃហាវឺតបាទហើយបាទលទ្ធផលមួយនេះធ្វើឲ្យអង់គ្លេសបាទធ្លាក់ទៅបាទគ្រប់ស្រីគ្រប់ A3 បាទធ្លាក់ទៅលីក B ហើយអាឡម៉ង់បាទនៅលីក A ដដែលបាទយើងបានបញ្ចប់ព័ត៌មានមួយនេះយើងចូលទៅមកព័ត៌មានទៀតដែលជាព័ត៌មានចុងក្រោយបាទការថាកីឡាករម្នាក់នេះបាទគឺជាកីឡាករដែលខ្លួនចូលចិត្តបំផុតនាពេលបច្ចុប្បន្នបាទតែតកីឡាករឆ្នាំរបស់ Real Madrid ក៏ដូចជា AC Milan បាទកីឡាករបាទ Ricardo Gaka បានជ្រើសរើសបាទខ្សែប្រយុទ្ធបាទ Neymar Cheo គឺជាកីឡាករដែលខ្លួនចូលចិត្តបំផុតនាពេលបច្ចុប្បន្ននេះបាទកាធ្លាប់ជាតារាឆ្នាំបាទក្នុងពិភពបាល់ទាត់ដែលមានអ្នកគាំទ្របាទយកគេទៅប្រៀបធៀបជាមួយនឹងបាទកម្រិត Cristiano Ronaldo ក៏ដូចជា Lionel Messi ផងដែរបាទហើយ Neymar Cheo នៅវិញគឺជាតារាឆ្នាំរបស់ក្លឹប Paris Saint-Germain ដល់រដូវកាលនេះបើគិតទាំងក្លឹបនិងជម្រើសជាតិបាទគឺគាត់រកបាន14គ្រាប់ទៅហើយបាទក្នុងការបង្ហាញខ្លួនត្រឹមតែ13ប្រកួតតែប៉ុណ្ណោះសម្រាប់ Neymar Cheo បាទកាថ្លែងប្រាប់អ្នកកាសែត Marca ដូចនេះថាបាទខ្ញុំបាទដឹងថារហូតមកបាទពួកគេមានតំណែងតំណែងផ្ទាល់ខ្លួនល្អយ៉ាងណាទីប៉ុន្តែខ្ញុំស្រឡាញ់ពីរបៀបដែល Neymar លេងបាល់បាទពិតណាស់បាទខ្ញុំចូលចិត្តកីឡាករផ្សេងដូចជា Mbappe Messi បាទ Cristiano Vinicius Junior ប៉ុន្តែបើខ្ញុំយកគឺខ្ញុំយក Neymar Cheo បាទដល់កតែម្ដងគ្នាយើងបាទស្រឡាញ់ Cristiano Ronaldo បាទ Messi Mbappe បាទ Vinicius Junior តែបើឲ្យយក Neymar Cheo បាទកាបាទនេះជាសម្ដីរបស់គាត់ឲ្យចោះសម្រាប់ពួកបងប្អូនវិញបាទយកមួយណាដែរខមមិននៅខាងក្រោមនេះបានកីឡាករឆ្នើមមែនយុរូបនេះតាំងចិត្តថាគាត់នឹងដណ្ដើមតំណែងជម្រើសដំបូងមកវិញឱ្យបានខ្សែការពារបម្រើប្រយុទ្ធ Harry Maguire បានលើកឡើងថារូបគាត់ត្រៀមរួចរាល់ហើយក្នុងការដណ្ដើមកៅអី11អ្នកដំបូងមកវិញនៅ Manchester United ពីប៉ាស Manchester City បាទជាការពិតណាស់បន្ទាប់ពីបរាជ័យជាមួយនឹង Brentford 4-0នៅពេលថ្មីថ្មីកន្លងផុតទៅចាប់តាំងពីពេលនោះមក Maguire តែងតែអង្គុយកៅអីបម្រុងជានិច្ចក្នុងការប្រកួតក្របខ័ណ្ឌ Premier League ខណៈដែល Rottinghead បានប្រាប់ប្រាស់ Rafael Varane ឬ Sandro Martinez ចាប់ដៃគូជាមួយគ្នានៅតំបន់ការពារវិញតែកត្តានឹងការចង់ជាប់ជម្រើស11អ្នកដំបូង Maguire បាននិយាយដូចនេះថាខ្ញុំមានអារម្មណ៍ល្អនិងត្រៀមខ្លួនរាល់ហើយដើម្បីការលេងសម្រាប់ទម្រង់លេងរបស់ខ្ញុំមិនចង់ដឹងអ្វីនោះទេខ្ញុំនឹងប្រឹងប្រែងខ្លាំងណាស់ដើម្បីឲ្យជាប់ជម្រើស11អ្នកដំបងខ្ញុំបានត្រៀមខ្លួនរួចហើយសម្រាប់ឱកាសនឹងជួបមកដល់នេះជាអ្វីដែលខ្ញុំអាចធ្វើទៅបានដើម្បីជួយក្រុមបាទនេះគឺជាសម្ដីប្រមាណម៉ាត់សម្រាប់បាក់ខ្សែកាពី Harry Maguire បាទគាត់ចង់ជាប់ជម្រើសដំបងវិញបន្ទាប់ពីខកខានប្រមាណប្រកួតបាទហើយសម្រាប់គ្នាយើងវិញបាទចង់ឲ្យគាត់បាទជាប់ជម្រើសដំបងអត់ពេលប៉ះ Manchester City បាទនៅបាទដើមខែនេះបាទអាច Comment បាន
ហើយក៏ជាអធិស្ឋានផងដោយសារតែបាទបញ្ហាបាទកំពុងកបន្តពីប្រជុំហើយបាទនិយាយស្អីបានក្បោះក្បាយអញ្ចឹងក៏អធិស្ឋានម្នាក់មួយផងបាទចាំជួបគ្នាវីដេអូក្រោយជាបន្តទៀត